ប្រាំសីហាចាប្រវត្តិថ្មីចំណាលើដីអង្គអាចឆាំងរយៈនៃចិត្តខែមរាប្រេជីកតបជប់ចលសាជីភពប្រេជីកហ្វូនន់តេជោតំណែងចាញ់ចោលសំរួលចំណាញ់ពេញពោប្រជាជនហ្វូណនសក្តាដេជោផលគប់ហើយហោក្រមលុបសុខសន្តិភាពសំដាច់ធបដីវៀងវៃហានខ្លាត្បិតនាមបាត់ត្រាបកនអត់ឃ្លាតខំបន់ដល់ខ្មែរប្រស្រែងច្រត់ជ្រាបរំសាងមកគីភាពអង្គភិលៀបសមត្ថផលថ្ងៃ5/5/2024ជាថ្ងៃគប់ជួប្រវត្តិមង្គលប្រវត្តិសាស្ត្រថ្មីប្រុសស្រីសោមយល់ដែលចូល